Bà số giấy của cô cô tao này và vừa đó một căn phê của em non thì đấy cho ngàyนี้យើងនឹងបន្តទៅទៀតតើតើនឹងការបង្កើតកម្មវិធីមួយបើឲ្យខាតពេលច្រើនតើឥឡូវយើងចូលទៅកាន់ file បាទ Excel ដែលយើងបានរៀបចំកាលពីកន្លងមកបាទអញ្ចឹងបន្ទាប់ពីយើងបើកបានហើយអញ្ចឹងយើងចាប់ផ្ដើមនេះបាទកិច្ចការដែលយើងបង្កើតបន្តគឺទាំងតារាងកិត្តិយសបាទអញ្ចឹងយើងចូលទៅកាន់បាទកិច្ចការរបស់យើងមកហើយយើងកាន់ insert ហើយយើងជ្រើសរើសយក word art ហើយយើងដាំដូរ font color របស់យើងតាមចំណង់ចំណូលចិត្តរបស់យើងមកបាទបែបហ្នឹងគឺយើងយកខ្មែរមួយ like ជាចំណងជើងដើម្បីនៅតែស្អាតតាមទៀតគឺយើងជ្រើសរើសទំហំអក្សរតាមការដែលយើងចង់បានអញ្ចឹងយើងចាប់ដើមពេញមកទាំងតារាងកិត្តិយសបើបានហើយយើងអូសវាឡើងទៅលើដីទៅមិនមើលចំកណ្ដាលនៅកិច្ចការរបស់យើងមកហើយយើង select មកដើម្បីដូរពណ៌អក្សរបាទអញ្ចឹងខ្ញុំយកពណ៌ក្រហមតាមទៀតយើង select ទៅលើ row បាទជួរដេកទាំងអស់ប៉ុណ្ណាក៏បានអាចធំជាងនេះក៏បានដែរហើយយើងដូរផ្ទៃវាដាក់ជាពណ៌ខ្មៅបាទពីការបន្តទៅទៀតបាទផ្ទៃកណ្ដាលរបស់យើងគឺមានពណ៌បាទពណ៌លឿងអញ្ចឹងយើងកាន់វិការយើង select មកទៅលើ row មួយណាដែលយើងចង់ select ដាក់មកល្មមមកបាទហើយទៅប៉ុណ្ណេះចុះហើយយើងចូលទៅកាន់ដូរមកបាទជ្រើសរើសពណ៌មកតាមការដែលយើងចង់បានហ្នឹងយើងមើលទៅចង់បានពណ៌អីចឹងខ្ញុំដាក់ពណ៌នេះឲ្យដើម្បីស្រាលបាទកុំឲ្យវាចាំងភ្នែកតោះទៀតយើងចាប់ផ្ដើមទៅការជ្រើសរើសបង្កើតប៊ូតុងមួយសម្រាប់បាទតាមខែមួយអញ្ចឹងយើងចូល shape មកជ្រើសរើស shape ហើយយើងចុចមកឆ្វេងអូសវាមកបាទចឹងឡើងនេះគឺដាក់ពេញទៅចឹងយើងអូសបន្តមកដល់ចុងម្ខាងទៀតបាទតមកទៀតយើងចូលទៅដូរបាទដូរផ្ទៃរបស់វាចឹងយើងទៅចូលទៅកាន់ shape file ហើយយើងដូរបាទយកពណ៌បៃតងហើយយើងចូលទៅកាន់ shape outline ដើម្បីដូរពណ៌ស៊ុំសងខាងហើយក៏ខ្ញុំយកពណ៌សហើយយើងទំហំយក3ចឹងបាទនេះមកល្មមតទៅទៀតយើងបាទតាមទៀតយើងដើម្បីដាក់អក្សរចូលយើងចុចមកស្ដាំមកចូលយើងជ្រើសយកពាក្យ edit text ហើយយើងបាទដាក់ចំកណ្ដាលមកទាំងលើខមបាទកណ្ដាលហើយយើងជ្រើសយក font តាមការដែលយើងចង់បានមកហើយទំហំចឹងកន្លែងនេះគឺយើងវាយបញ្ចូលមករបបគឺយើងដាក់ខែធ្នូហើយបន្តទៅទៀតយើងទៅខែមករាភាគនេះទៅហើយយើងចុចបាទ Control C ហើយយើងចាប់ចុចមកឆ្វេងចប់អូសវាមកហើយយើងហើយយើងដូរវាមកបាទយើងនេះដាក់ខែមករាចុចអូវាបន្តទៅទៀតអញ្ចឹងខែបន្តទៀតគឺខែកុម្ភៈបាទកន្លែងនេះទាំងអស់គ្នាចុចបាទ Control C ក៏បាន Control V ក៏បានដូចគ្នាទេតែខ្ញុំចុចអានេះលឿនអូគឺវាត្រង់ចូលវាទៀតអញ្ចឹងមិនចាំបាច់ស្រេងបាទតាមខែដែលយើងចង់បានគ្រប់ខែនីមួយៗដូច្នេះតទៅទៀតខែបាទមេសាឧសភាបាទចឹងបាត់អត់ទេយើងអាចរួមគុណអក្សរដល់16ក៏បានដែរ
ចឹងយើងអូម្ដងខាងទាំងនោះដើម្បីឲ្យផ្ទៃសងខាងវាស្មើគ្នាតោះទៀតយើងចូលទៅមើលយើងយកទៅបន្តទៀតបាទអូជាងកន្លែងនេះយើងធ្វើការឲ្យដែរខាងចុងនេះគឺឆមាសទី1ទេអញ្ចឹងយើងដូរទៅបានផ្លាច់វាមកហើយយើងឆមាសទី1ចេញចូលទៅមើលបាទទៅហើយតមកទៀតយើងត្រូវការមកជួរទៀតចឹងបាទ Ctrl C ចុចទៅលើ Share ទាំងអស់ហើយយើងចាប់ទាញវីអូមកក្រោមមកបាទបលែងមកហើយយើងដូរទៅតាមដូរពាក្យនេះមកចឹងនេះគឺខែមេសាឧសភាមេសាឧសភាបាទយើងព្រម font វិញណាព្រមទំហំអក្សរ42ហើយនេះគឺខែមិថុនាបាទនេះដាក់ខែកក្កដាបាទចុងក្រោយនេះគឺខែសីហាចឹងបន្តទៀតយើងត្រូវការបាទពីតារាងទៀតចឹង select ហើយចាប់អូមកក្រោមមកបាទហើយយើងចុចសងខាងអូវាមកបាទចឹងបន្តទៅទៀតយើងទៅមើលមើលយើងទៅធ្វើអីបាទចឹងនេះគឺឆមាសទី2និងដំណាច់ឆ្នាំសរសៃចឹងយើងដូរនេះមកបាទឆមាសទី2បាទនេះគឺដំណាច់ឆ្នាំមកសិក្សាបាទនេះហើយចឹងយើងអូវាមកកាត់ខំទីមកបាទព្រោះតែយើងនៅសល់ច្រើនចឹងយើងសេរីលៃវាចំក្តារលៃទាំងអស់នឹងមកចឹងបន្ទាប់ពីយើងលៃបានស្អាតនេះត្រឹមត្រូវអស់ហើយបើអញ្ចឹងយើងត្រូវការប៊ូតុងមួយទៀតសម្រាប់ចុចត្រឡប់ទៅទំព័រដើមរបស់យើងអញ្ចឹងយើងចុចបន្តស៊ីយើងចាប់អូសវាមួយមកហើយយើងចាប់ដើមដូរកន្លែងនេះបាទយើងដូរដាក់ថាបាទនេះគឺទំព័រដើមអញ្ចឹងយើងវាយចូលមកដាក់ទុំដើមតើបានឡើយយើងដូរផ្ទៃខាងក្រោយទៀតបាទដាក់ share file មកយកពណ៌ទឹកប៊ិចផ្ទៃមេឃក៏បានពណ៌អីក៏បានដែលយើងចង់បានតទៅទៀតអានេះយើងអាចអូសវាមកខាងក្រោមតិចដើម្បីឲ្យវាស្មើបាទកុំឲ្យខាត់លើពេកចឹងបែបនេះគឺតារាងកិត្តិយសរបស់យើងបានចប់ធំនេះហើយបងប្អូនអរគុណកុំភ្លេច save ផងចឹងនៅវីដេអូក្រោយយើងនឹងជួបគ្នាទៅលើបាទការធ្វើទាំងរដ្ឋបាលសូមអរគុណសូមជម្រាបលា